ឥឡូវយើងងាកទៅមើលខាងបាទខេត្តកណ្ដាលព្រៃវែងបាទតាក់ទងនឹងរឿងបាទបាក់ដៃអរុកស៊ីក្នុងគុកចម្រិតទាប្រាក់កម្មកុំព្យូទ័រនិងទូរស័ព្ទបើរលូនណាជារឿងក្តៅរបស់បាទមិននេះគឺលោកស្រុនលើកឡើងថាជាបាទមេតិការព័ត៌មានទេតែឥឡូវយើងទៅមើលទាំងអស់គ្នាថារូបភាពលំអិតសានភាពពិតនៅខាងបាទខាងខេត្តព្រៃវែងបាទព្រៃវែងដែលបែកធ្លាយថាលោកអ៊ំរាយើងបាទសូមអញ្ជើញលោកអ៊ំរាយើងអនុប្រធានពន្ធនាគារខេត្តព្រៃវែងខុបខិតជាមួយអ្នកទោសចោលប្លន់ម្នាក់បាក់ដៃឲ្យរកស៊ីក្នុងគុកចម្រិតទារប្រាក់តាមកុំព្យូទ័រនិងទូរស័ព្ទដោយរលូនវាថាដោយរលូនវាជាពាក្យមួយដែលគួរឲ្យគាត់សង្កល់លោកស្រុនបាទបើថាអត់មានរាំងស្ទះអីសោះបាទអត់មានរាំងស្ទះអីសោះបាទគេថាទៅដោយរលូនគ្មានការបាទទប់ស្កាត់ពីនរណាម្នាក់ទេបាទហើយបើសិនជាវាទៅរលូនអញ្ចឹងមានន័យថាតើតើមានលក្ខណៈជីវប្រព័ន្ធទើបអាចទៅបានព្រោះបើរឿងបែបនេះមិនមែនមនុស្សម្នាក់ពីរនាក់ធ្វើបានទេបាទអញ្ចឹងអង្គពុករលួយនេះគឺត្រូវបានវិជ្ជាប្រវត្តិលើកឡើងថាគឺជាប្រព័ន្ធដ៏ធំមួយមិនមែនជាប្រព័ន្ធតូចតាចទេប្រព័ន្ធធំបាទមិនមែនសម្ព័ន្ធទេណាមិនមែនយល់ពីសម្ព័ន្ធទេបាទនេះគឺប្រព័ន្ធបាទអញ្ចឹងនៅពន្ធនាគារខាត់ព្រៃវែងសប្តាហ៍ថ្ងៃត្រូវបានគេលាតត្បាងជាសាធារណៈបន្ទាប់ពីទាន់ដិតជាចៅប្លន់ម្នាក់ត្រូវបានកម្លាំងនគរបាលខេត្តកណ្ដាលបំបីសំណុំរឿងក្នុងរយៈពេល5ថ្ងៃបន្ទាប់ពីអ្នកទោសរូបនេះបានសូកប៉ាន់និងខុបខិតជាមួយអនុប្រធានពន្ធនាគារខេត្តព្រៃវែងម្នាក់និងមន្ត្រីមួយចំនួនរហូតអាចប្រើប្រាស់កុំព្យូទ័រនិងទូរស័ព្ទដៃ smartphone នេះបាទបាទបាទហើយលេង Facebook និង LINE បោកបញ្ឆោតនារីរងគ្រោះមួយចំនួនរហូតថតបានរូបអាក្រាតកាយនារីម្នាក់នោះដើម្បីយកទៅគម្រាមទារលុយទៀតផងអូបាទបាទនេះគឺជារូបភាពដែលប៉ះពាល់ទៅដល់គេផេតគេខ្មាស់បាទបាទរបស់ជនរងគ្រោះហើយបាទអញ្ចឹងពិបាកដែរណាក្នុងនាមជាមន្ត្រីដែលដឹងច្បាប់បាទបើជាដាក់បាក់ដៃឲ្យជនល្មើសបាទទៅប្រព្រឹត្តអំពើដែលខុសច្បាប់ទាំងខ្លួនឯងមិនទាន់នឹងលុបលាងទោសអស់ផងនៅក្នុងពន្ធនាគារបាទអញ្ចឹងបានន័យថាពន្ធនាគារហាក់ដូចជាអត់មានន័យនៅចំណុចនេះបាទបាទត្រូវបានឃុំឃាំងដើម្បីឲ្យពិចារណាអំពីទុកកំហុសនឹងកែខ្លួនប៉ុន្តែបើជាយកទៅសំងំដើម្បីប្រព្រឹត្តបទល្មើសបន្ថែមនៅក្នុងគុកដែលគេជឿជាក់ថាជាកន្លែងដែលធ្វើឲ្យមនុស្សរៀងចាបាទយើងគួរតែពិចារណាកន្លែងនេះទាំងអស់គ្នាឥឡូវនេះករណីនេះគឺបែកធ្លាយហើយដូចបោសចឹងបោសធម្មតាបោសតែកាន់តែធំបាទកាន់តែធំយូរយូរគង់តែធ្លាយគង់តែធ្លាយទេបាទទោះបីជាវាលាក់មុខយ៉ាងណាក៏ដោយព្រោះថាការកកខ្ទុះពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងវាអាចជាអត្តពលបាទហើយនៅពេលដែលបែកធ្លាយវិញវាធំខ្លួនអាសោចបាទបាទព្រោះមិនមែនជាទឹកអប់ណាលោកបាទខ្ទុះបាទហើយស្ត្រីម្នាក់បន្តពីរស់នៅក្នុងតាខ្មៅខេត្តកណ្ដាលកាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2017នេះបានប្តឹងទៅកាន់ស្នងការនគរបាលខេត្តកណ្ដាលបន្ទាប់ពីតន់ដិតរូបនេះបានប្រើ Facebook លួងលោមគាត់រហូតខូចខ្លួនប្រាណបាទមិនមែនខូចខ្លួនប្រាណបាទមិនមែនខូចខ្លួនប្រាណតាមរយៈដែលគាត់ទៅប៉ះពាល់ផ្ទាល់ទេគឺខូចខ្លួនប្រាណតាមរយៈដែលគាត់បង្ហាញរូបភាពអាការៈរបស់ខ្លួននឹងនៅលើបណ្ដាញសង្គម Facebook ដើម្បីយកទៅគម្រាមទារលុយទៀតផងបាទបាទអញ្ចឹងមានគាត់ដៀងលងតិចលងជ្រុលជ្រុលថតរូបខ្លួនឯងបាទតាមការដឹងពីបាទភ្នាក់ងាររបស់យើងណាវាគឺជាការប្រើរូបភាពមួយក្នុងលក្ខណៈលួងលោមបោកបញ្ឆោតព្រោះថាធម្មតាទេលោកស្រឿនមានអ្នកខ្លះលោកស្រុនអាជាស្រីមានអ្នកខ្លះបាទមុខមិនសូវស្អាតទេមកជុំងុំដាក់ profile ដោយតារាបាទបាទហើយសួរថាអាហ្នឹង profile ពិតប្រាកដឬក៏ fake profile បាទនេះជា fake profile ទៀតណាបាទអញ្ចឹងក្រោយពីបាយធ្លាយរឿងនេះដោយសារតែបាទតនដិតនោះគឺលួងលោមគាត់រហូតលងខ្លួនប្រាណទើបបាទសម្រាប់ចិត្តថតអាក្រាតផ្សាយទៅឲ្យជនដៃដល់អូដោយមិនដឹងថាជាជនដៃដល់ទេតែគិតថាជាកំណាន់ចិត្តជាអីព្រោះថាសារសងគ្នាយូរហើយបាទតាមរយៈបាទបណ្ដាញសង្គម Facebook ដែលជាភាពមិនប្រកបប្រជាច្បាស់លាស់ហើយគម្រាមថានឹងបង្ហោះជាសាធារណៈបើមិនឲ្យលុយ3000ទៅ5000ដុល្លារអូបាទក្រោយពីទទួលបានពាក្យបណ្ដឹងនារីរងគ្រោះរួចមកក្រោមការសម្របសម្រួលពីបរិយាអាជ្ញាអមសាលាដំបងខេត្តកណ្ដាលបានបើកការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ក៏ឈានទៅដល់ការបំបីសំណុំរឿងនេះដោយកំណត់មុខសញ្ញាគឺជាតនដិតម្នាក់ឈ្មោះយ៉ែមប្រុសបាទយ៉ែមប្រុសបាទកំពុងជាប់ពន្ធនាគារនៅខេត្តព្រៃវែងដែលជាចោរប្លន់យ៉ាងសកម្មពាក់ព័ន្ធនឹងបទល្មើសប្លន់ចំនួន8លើកមានតោកចំនួន10លើកមកតាមលោកស្នងការអ៊ីវចម្រើនបានឲ្យដឹងថាតនដិតរូបនេះត្រូវបានសមត្ថកិច្ចចាប់ខ្លួនតាំងពីឆ្នាំ2010មកម្ល៉េះ
អញ្ចឹងឥឡូវនេះវា2016ហើយបាទ2017 17ហើយបាទចិត្តដាច់2018ហើយបានថា6 7ឆ្នាំហើយពាក់ព័ន្ធនឹងករណីប្លន់7លើកនៅខេត្តកំពតនិង1លើកនៅខេត្តតាកែវហើយត្រូវបានតុលាការខេត្តកំពតសម្រេចដាក់ពន្ធនាគារ10ឆ្នាំប៉ុន្តែក្រោយជាប់ពន្ធនាគារបាន1ឆ្នាំតនដិតរូបនេះបានរត់ការផ្ទេរមកកាន់ពន្ធនាគារខេត្តព្រៃវែងដើម្បីខុបខិតជាមួយអនុប្រធានពន្ធនាគារម្នាក់ឈ្មោះអ៊ុំរាយឿងបាទមានលេខអត្តបទជាប់គុកនៅខាងកំពតបាទបាទខាងកពតបាទអស្ចារ្យខាងកពតដល់បានឆ្នាំមានលុយរត់ការមកព្រៃវែងនៅព្រៃវែងទៀតអូធម្មតាបើគិតទៅឲ្យតែមានលុយណាបាទធ្វើអ្វីក៏បានដែរណាការជួបជុំនៅណាក៏បានដែរបាទមើលទៅហាក់ដូចជាដូរថ្នាក់រៀនលោកស្រិនបើសិនជានៅក្នុងសាលានេះគិតថាគ្រូបង្រៀនមិនសូវជាពេញចិត្តទេសុំដូរថ្នាក់ឬសុំផ្លោះថ្នាក់បាទប្រហែលជាគាត់មានអ្វីនៅគុកព្រៃវែងហ្នឹងប្រហែលជាគាត់ជាអ្នកពិសេសឬក៏យ៉ាងម៉េចបាទតទៅទៀតលោកវនីបាទអញ្ចឹងការខុបខិតជាមួយអនុប្រធានពន្ធនាគារឈ្មោះអ៊ុំរាយៀងនេះរហូតរូបគេអាចមានកុំព្យូទ័រ laptop មួយគ្រឿងនិងទូរស័ព្ទ3គ្រឿងប្រើលេខ4ខ្សែអូបាទទូរស័ព្ទ3គ្រឿងប្រើលេខរហូតដល់4ខ្សែហើយទូរស័ព្ទហ្នឹងប្រើ smartphone ដើម្បីបោកបញ្ឆោតនារីក្នុងគ្រួសារតាម Facebook និងតាមបណ្ដាញសារ LINE ជាងជាងឥឡូវនេះយើងនិយាយអំពីបាទប្រើលេខ4ខ្សែបាទហើយលេខនេះទៀតសោតបាទបើសិនជាមានមិនមានការផ្ដល់មធ្យោបាយនៃការទិញលេខសម្រាប់យកមកប្រើប្រាស់ទេក៏បាទតនដិតរូបនេះมันអាចចេញទៅក្រៅឃុំទិញបានដែរបាទឬក៏សុំច្បាប់ចេញទៅក្រៅឃុំដើម្បីទិញលេខទូរស័ព្ទមកប្រើប្រាស់ឬយ៉ាងណាបាទបាទអញ្ចឹងសុំដាក់ជាសំណួរបាទបាទពេលខ្លះបាទតនដិតរូបនេះអាចចេញពីពន្ធនាគារទៅខាងក្រៅទៀតអូបាទបាទនេះគឺជាការប៉ាន់ស្មានមួយដែលបាទគួរឲ្យរសើបបាទទីបំផុតឥឡូវលើចេញរូបរាងហើយបាទពេលខ្លះតនដិតរូបនេះអាចចេញពីពន្ធនាគារទៅខាងក្រៅដោយសារតែមានដៃជើងរបស់ខ្លួនជាអនុប្រធានពន្ធនាគារនិងមន្ត្រីពាក់ព័ន្ធក្នុងពន្ធនាគារនេះទៀតផងបាទអញ្ចឹងយើងឃើញថាគុកហាក់ដូចជាបាទទីកន្លែងកំសាន្តមួយបាទចង់ចេញចង់ចូលបានតាមចិត្តបាទមិនធម្មតាបើហើយជាគាត់មានអីពិសេសបាទលោកស្នងការនគរបាលខេត្តកណ្ដាលបានបញ្ជាក់ថាក្រៅបាច់ឃ្លីភាពមិនប្រក្រតីខាងលើនេះតនដិតត្រូវបានចៅក្រមសម្រាប់ទេចេញពីពន្ធនាគារខេត្តព្រៃវែងទៅពន្ធនាគារត្រពាំងថ្លងខេត្តកំពង់ស្ពឺប៉ុន្តែមន្ត្រីអនុរិយពន្ធនាគារមិនទាន់ដឹងថ្នាក់លើចាត់វិធានការបែបណានោះទេបាទឥឡូវនេះតនដិតត្រូវបានបាទនាំខ្លួនទៅកាន់បាទពន្ធនាគារត្រពាំងថ្លងហើយនៅឡើយតែមន្ត្រីអនុរិយពន្ធនាគារដែលជាប់ពាក់ព័ន្ធនោះមិនទាន់មានចំណាត់ការនៅឡើយទេបាទបាទឥឡូវយើងយោងទៅតាមចម្លើយសារភាពរបស់ជនសង្ស័យបាទដឹងថានៅក្នុងពន្ធនាគារខេត្តព្រៃវែងគឺរូបគេអាចចេញមកក្រៅបាទបន្ទប់ឃុំឃាំងបានហើយអាចប្រើកុំព្យូទ័រនិងទូរស័ព្ទបានបាទគាត់សារភាពត្រង់ត្រង់ចឹងហ្មងចឹងមន្ត្រីពាក់ព័ន្ធមិនទៅទាំងអស់ចឹងបាទបាទអញ្ចឹងបាននិយាយការលើកឡើងពីដើមទីថានេះគឺជាការខុបខិតជាប្រព័ន្ធដ៏ធំមួយដែលមានទ្រង់ទ្រាយនិងស្មានមិនដល់បាទអញ្ចឹងនៅក្នុងពន្ធនាគារខេត្តព្រៃវែងគឺគេអាចចេញចូលបានដោយសេរីប៉ុន្តែមិនដឹងថាទៅកាន់តាពាំងខ្លងខេត្តកំពង់ស្ពឺនោះចេញចូលបានសេរីចឹងទៀតអត់ទេបាទអញ្ចឹងហើយទើបអាចប្រើប្រាស់កុំព្យូទ័រនិងទូរស័ព្ទបានយ៉ាងងាយព្រោះទទួលបានការអនុញ្ញាតពីលោកអ៊ុំរាយឿងអនុប្រធានពន្ធនាគារខេត្តព្រៃវែងហ្នឹងឯងបាទនៅក្នុងពន្ធនាគារនោះទីផ្សោតតនដិតរូបនេះបានប្រើប្រាស់ទូរស័ព្ទ3គ្រឿងកុំព្យូទ័រយោដៃ1គ្រឿងនិងប្រើប្រាស់លេខរហូតដល់4ខ្សែហើយទូរស័ព្ទទាំង3គ្រឿងនេះគឺឈ្មោះឡុកដែលធ្លាប់ជាអ្នកជាប់ពន្ធនាគារទិញឲ្យប្រើហើយឈ្មោះយ៉ាមប្រុសបានបង្កើតនៅនេះ Facebook ចំនួន5សម្រាប់លេខរួមបាទអូបាទយ៉ាមប្រុសហ្នឹងគឺជាតនដឹកហ្នឹងហើយបាទមានអ្នកបាទមានអ្នកទិញកុំព្យូទ័រឲ្យប្រើហើយមានអ្នករួមចំណាយទៅបង្កើតនៅនេះ Facebook ដើម្បីឲ្យចរាចរទៀតបាទហើយ Facebook ទាំងអស់នោះបាទសូមបញ្ជាក់ណាកន្លែងនេះគឺសំខាន់ប្រិយមិត្តអាចយកបិទកាត់ទុកបានបាទគឺ Facebook ទី1មានឈ្មោះប្រុសណាបាទប្រុសណា Facebook ទី2មានឈ្មោះបងរិន Facebook ទី3មានឈ្មោះសុធិរាហើយ Facebook ទី4គឺឈ្មោះបឺតភាកូនម៉ាក់ម៉ុងបាទនិងទី5ឈ្មោះឆាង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 អញ្ចឹងសូមបញ្ជាក់បាទទាំង5ឈ្មោះនេះណាគឺឈ្មោះប្រុសណាបងរិនសុធិរាបឺតភាកូនម៉ាក់ម៉ុងបាទនឹងឈ្មោះឆាងឆាងនេះបាទសូមប្រយ័ត្នប្រយែងណាបាទយ៉ាយតិចបាទប៉ុន្តែយ៉ាងណាមិញក៏វាមិនអាចបញ្ជាក់ច្បាស់លាស់ដែរដោយសារតែ account Facebook យើងអាចបង្កើតឈ្មោះដូចគ្នាបានបាទបាទ
អញ្ចឹងសូមប្រយ័ត្នប្រយែងមែនទែនចំពោះបាទ account Facebook ទាំង5ឈ្មោះនេះប៉ុន្តែក៏សូមអធិស្ឋានផងដែរបាទចំពោះបាទម្ចាស់ account Facebook ដែលមានឈ្មោះដូចគ្នានេះដែលប្រកាសទៅហើយធ្វើឲ្យប៉ះពាល់យ៉ាងណានោះក៏សូមខន្តីអភ័យទោសផងព្រោះមិនមែនជាឆន្ទៈរបស់ខាងអធិរាជទេប៉ុន្តែនេះគឺជារបាយការណ៍ដែលខាងសមត្ថកិច្ចបានបង្ហាញបាទចឹងឥឡូវយើងបន្តទៀតតាក់ទងទៅនឹងរឿងហ្នឹងបាទតាក់ទងទៅនឹងរឿងហ្នឹងគឺរឿងអ្វីគឺរឿងបាទចម្រិតទាប្រាក់វាមានដំណាដើមចោមកវាអញ្ចឹងបាទដំបូងហើយតាំងដិតឈ្មោះយ៉ែមប្រុសហ្នឹងគឺមានតំណែងតំណងតាមបណ្ដាញសង្គម Facebook ហ្នឹងជាមួយម្ចាស់ Facebook ឈ្មោះសណជោបាទគឺជាឈ្មោះកាត់របស់សត្វៃរងគ្រោះបាទដែលបានឆាតរកគ្នាជាប់ជាប្រចាំបាទពេលនោះឈ្មោះយ៉ែមប្រុសតែជាតនដិតហ្នឹងណាលោកស្រុនតែងតែ live វីដេអូនឹងបានបង្ហាញប្រដាប់អៀនខ្មាស់អូបាទបាទប្រដាប់អៀនខ្មាស់របស់ខ្លួនហ្នឹងបាទបាទគឺគេហៅថាយកនុយទូចស្ទូចយកត្រីធំបាទអញ្ចឹងមុននឹងចង់បានត្រីត្រូវប្រើនុយខ្លួនឯងសិនហើយនុយដែលខ្លួនឯងដាក់នឹងបង្ហាញដើម្បីតាក់ទាញនៅមនោចេតនានៃស្នេហាទៅកាន់នារីរងគ្រោះនោះគឺប្រដាប់អៀនខ្មាស់របស់ខ្លួនហ្នឹងឯងបាទស្ទើរតែជាវិធីសាស្ត្ររបស់ក្រុមជនខិលខូចបាទបាទបាទអញ្ចឹងបង្ហាញប្រដាប់គេខ្មាស់ទៅឲ្យបាទម្ចាស់ Facebook រងគ្រោះមើលបន្តមកក៏សុំនារីរងគ្រោះ live វីដេអូនិងបង្ហាញប្រដាប់អ៊ីនខ្មាស់របស់ខ្លួនទៅឲ្យមើលវិញម្ដងអូបាទបាទគឺគេហៅថាផ្ដោះដូរគ្នាណាឬក៏បន្តពីការផ្ដោះដងវាមានការផ្ដោះដូរដល់ពេលផ្ដោះដូរទៅបែកធ្លាយវាទៅជាការប្រឹងប្រល់ព្រោះតែរឿងផ្ដេកផ្ដួលអញ្ចឹងទើបបានកើតនៅរឿងប្រទេសដាស់អញ្ចឹងបាទអញ្ចឹងឥឡូវយើងងាកមកមើលវិញថាហេតុអីបានជារឿងប្រទេសដាស់នេះវាកើតឡើងគឺដោយសារតែដល់ពេលខាងស្រីថតបង្ហាញខ្លួននោះតនដិតរូបនេះក៏យកទូរស័ព្ទមួយគ្រឿងទៀតថតទុកដើម្បីប្រើប្រាស់ក្នុងការគម្រាមបង្ហាញជាធ្នូនឹងការទារប្រាក់ដោយបាទគម្រាមថានឹងបង្ហោះជាសាធារណៈបាទនេះជាមេរៀនមួយសម្រាប់បងប្អូនបាទជាពិសេសជាពិសេសគឺសុភាពនារីបាទនេះគឺជាមេរៀនមួយសម្រាប់បាទសុភមេរីប៉ុន្តែមិនមែនជាមេរៀនមួយសម្រាប់តែនារីមួយអ្នកទេបាទឬក៏ម្នាក់ទេគឺជាមេរៀនមួយសម្រាប់នារីមួយប្រទេសឬក៏មួយពិភពលោកបាទអញ្ចឹងឥឡូវអង្គខ្លះទៅជាបាយហើយបាទបាទក្រោយពីគម្រាមកំហែងក៏បានសម្រេចបាទមិនមែនគម្រាមកំហែងនោះបានសម្រេចទេបានសម្រេចទៀតជាធ្នូនឹងការដូរយកទឹកប្រាក់ពី3000ដុល្លារទៅ5000ដុល្លារចុះគាត់ភ័យគាត់ខ្លាចធម្មតានារីគាត់និយាយថាជួការគាត់មានមុខនៅក្នុងសង្គមដែរបើសិនជារូបកាយគាត់បោះពេញ Facebook ហើយយើងដឹងហើយសម័យឥឡូវបច្ចេកវិទ្យាជឿនលឿនតោឆ្វាច់លើ Facebook គឺពេញប្រទេសតែម្ដងបាទអញ្ចឹងគាត់ព្រួយបារម្ភណាស់ចំណុចហ្នឹងគឺអីគាត់ថាមិនខ្លាចនឹងឲ្យលុយបាទបាទជាចំណុចហ្នឹងបាទព្រោះថាបើសិនជាចុះផ្សាយតាមកាសែតទស្សនាដីមានចំនួនច្បាប់របស់វាអាចត្រឹមតែ5000ទៅ3000ឬក៏ 10000 ច្បាប់ចឹងណាបាទមិនសូវល្បីទេប៉ុន្តែតាមសង្គម Facebook នេះឥឡូវនេះអ្នកប្រើប្រាស់ក្នុងចំនួនប្រជាពលរដ្ឋខ្មែរ15ទៅ16លាននាក់នេះគឺអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ហ្នឹងគឺចូលទៅ30ទៅ 40% ហើយនៃប្រជាជនពិតរបស់យើងណាចឹងសក្តានុពលវិសាលភាពនៃការសបស្រាយគឺធំធេងមែនទែនហើយពិបាកនឹងទប់ស្កាត់ណាបាទព្រោះថា server របស់ Facebook មិនមែននៅស្រុកខ្មែរទេគឺនៅអាមេរិកឯណោះបាទដូចជាដឹងហើយថា Mark Zuckerberg គាត់ជាអ្នកបង្កើតនៅបាទបណ្ដាញសង្គម Facebook នេះបាទអញ្ចឹងមិនមែនក្រោមចំណាត់ការឬក៏បង្អាក់សកម្មភាពនៅបាទក្នុងប្រទេសរបស់យើងទេអញ្ចឹងសូមប្រយ័ត្នប្រយែងត្រង់ចំណុចនេះបន្តិចបាទអញ្ចឹងយើងបន្តមកលើបាទមូលហេតុនិងបន្តទៀតអញ្ចឹងដើម្បីកុំឲ្យដាច់វគ្គណាបាទខ្ញុំសូមបាទសង្ខេបបន្តិចក្រោយពីមានការគម្រាមកំហែងហើយក៏សម្រាប់បានសម្រាប់ដោយករណីទី1នេះគឺស្ត្រីនឹងផ្ញើលុយទៅឲ្យបាទតនដិតនឹងចំនួន500ដុល្លារដែលផ្ញើតាមវិញអូបាទហើយបាទតនដិតរូបនេះក៏បានឲ្យឈ្មោះចៃម៉ៅបាទមុនហ្នឹងមានអ្នកទិញកុំព្យូទ័រឲ្យប្រើកុំព្យូទ័រទិញមានអ្នកទិញស៊ីមឲ្យប្រើមានអ្នកទិញកុំព្យូទ័រឲ្យប្រើឥឡូវមានអ្នកទៅជួយដកលុយចេញពីវិញឲ្យទៀតបាទដែលគេត្រូវបានគេស្គាល់ថាជាមន្ត្រីពន្ធនាគារខេត្តព្រៃវែងជាអ្នកទៅដកលុយបាទអូបាទអញ្ចឹងចៃម៉ៅនេះគឺជាមន្ត្រីពន្ធនាគារខេត្តព្រៃវែងនឹងតែម្ដងណាយជាអ្នករត់ការទៅដកសាច់ប្រាក់បាទយកមកទូទាត់ចែកគ្នាបាទក្រោយមកតនដិតរូបនេះបានទារលុយពីនារីរងគ្រោះចំនួន5000ដុល្លារអាមេរិកបន្ថែមទៀតតែនារីរងគ្រោះបានផ្ញើឲ្យតែ10ដុល្លារចំនួន2ដងអញ្ចឹងបាទ2ដងគឺ20ដុល្លារបាទតិចតួជាងការផ្ញើលើកទី1ទៀត
ក្រោយមកទៀតក៏បានទូរស័ព្ទទៅស្រីស្ត្រីរងគ្រោះថាត្រូវតែផ្ញើប្រាក់មកឲ្យចំនួន $2,000នៅថ្ងៃទី15ខែកក្កដាឆ្នាំ2017កុំ3ខានកុំ3ខានទៀតបាទកុំរៀមដាច់ខានមកបាទជាកំហិតបាទក្រមសិលធម៌កំរាមយ៉ាងមានក្រមសិលធម៌ទៀតបាទកុំ3ខានបើមិនដូច្នោះទេនឹងបង្ហោះរូបភាពអាក្រក់តាមប្រព័ន្ធបណ្ដាញសង្គម Facebook ប៉ុន្តែវាមិនមែនជាសំណាងបានទទួលលុយនេះទេវាត្រូវបានសមត្ថកិច្ចរកឃើញថាជនចាប់ចម្រិតនេះជាតន់ដិតកំពុងជាប់ទោសក្នុងគុកព្រៃវែងនេះឯងបាទចឹងសូមបញ្ជាក់ថាបន្ទាប់ពីសមត្ថកិច្ចធ្វើការត្រួតពិនិត្យនៅក្នុង laptop របស់ជនល្មើសឃើញមានរូបវីដេអូអាក្រាតរបស់នារីរងគ្រោះពី5ទៅ6នាក់អូចឹងមិនថាតែគាត់ទេគឺប្រហែលជា5ទៅ6នាក់ទៀតដែលកំពុងតែរងគ្រោះដោយសារតន់ដិតរូបនេះបាទអញ្ចឹងស្ត្រីរងគ្រោះដែលមានឈ្មោះកាត់ហៅថាសណចនេះមិនមែនជាស្ត្រីទី1ទេទី1ហើយក៏មិនមែនម្នាក់ដែរគឺមួយក្នុងចំណោម5ទៅ6នាក់ដែលបាននឹងកំពុងតែរងគ្រោះបាទហើយនៅក្នុងនោះគណនី Facebook ជនល្មើសមានមិត្តភ័ក្តិសុទ្ធតែជានារីក្នុងមួយគណនីបាទក្នុងមួយគណនីជាង150នាក់ផងដែរអូសិទ្ធិសាសរោស៊ីរបស់គាត់បាទ150នាក់នៅតិចទេព្រោះ account Facebook បាទអាចអនុញ្ញាតឲ្យ add រហូតដល់5000នាក់ឯណោះបាទបាទអញ្ចឹងចំនួននេះនៅមានចំនួនតិចណាស់ទេប៉ុន្តែក៏ជាចំនួនច្រើនផងដែរបើសិនជា150នាក់នេះសុទ្ធតែជាស្ត្រីរងគ្រោះបាទដោយឡែករឿងមន្ត្រីពុករលួយក្នុងពន្ធនាគារព្រៃវែងនេះធានាមិនតាន់ដឹងច្បាស់នៅឡើយថាតើថ្នាក់លើនឹងមានចំណាត់ការយ៉ាងណាទៅលើមន្ត្រីពាក់ព័ន្ធទាំងអស់នោះទេបាទហើយមហាជនកំពុងទន្ទឹងរង់ចាំមើលដូចគ្នាផងដែរជាមួយនឹងចំណាត់ការរបស់ខាងតុលាការក៏ដូចជាមន្ត្រីមានសមត្ថកិច្ចពាក់ព័ន្ធថាមានចំណាត់ការមានប្រសិទ្ធភាពអត់ចំពោះករណីបែបនេះបាទបាទឃើញថាលោកប៉ានីសំដរយោបល់តិចបាទសូមជំរាបជាប្រវត្តិណាបាទឃើញថាក្នុងនាមជាមន្ត្រីរាជការមួយរូបត្រូវតែមានកាតព្វកិច្ចឬកិច្ចក្នុងការបម្រើជាប្រវត្តិក៏ដូចជាសង្គមជាតិចុះហើយអ្វីបានជាគាត់ទៅលូកដៃពាក់ព័ន្ធទៅនឹងអង្គើចាប់ចម្រិតជាមួយជនក្រខូចនៅជាមួយនឹងអ្នកទោសបាទដែលកំពុងតែជាតន់ដិតជាប់គុកនៅក្នុងពន្ធនាគារឬក៏លោកភ្លេចរសជាតិនៃទឹកសម្បត្តិមុនពេលដែលលោកស្បត់ស្បាយចូលកាន់តំណែងហើយថាលោកបាទនៅកណ្ដាលអាជីវក្រិតក្នុងនាមលោកជាបាទមន្ត្រីយុតិធម៌រឿងនេះដើមានទោះធំគឺមន្ត្រីនឹងតែម្ដងបាទបាទដូចគេនិយាយណាថាបើសិនជាចោលស្រុកមិនអោយដៃចោលព្រៃមិនហ៊ានបាទត្រង់មិនហ៊ានទេបាទហើយនេះគឺជាការខុបខិតរវាងបាទក្រុមមួយដែលជាលក្ខណៈជាប្រព័ន្ធទ្រង់ទ្រាយធំមានតាំងពីអ្នកទិញកុំព្យូទ័រមានតាំងពីអ្នកទិញទូរស័ព្ទដៃមានអ្នកទិញលេខឲ្យអ្នកបង្កើតគណនី Facebook រហូតឈានទៅដល់មានអ្នករត់ការសម្រាប់ចរាចរលុយទាំងការដកចេញដកចូលទៀតបាទបាទហើយលោកបាននេះជាហៅថាអ្វីដែលគុំយើងកំពុងតែគឺថារដ្ឋថ្ងៃគឺរដ្ឋាភិបាលគាត់កំពុងតែមានកម្លាំងទ្រង់បាទកម្លាំងទ្រង់បាទហើយអ្វីបានជាគាត់ហ៊ានម៉េចបាទខ្លួនម៉េចបាទនឹងហើយដែលជាចងល់តែងតែសួរតតគ្នាថាហេតុអីបានជាគណៈបករបស់ខ្លួនឆ្លាក់ឆ្នោតបាទដោយសារតែមានមន្ត្រីជើង10មន្ត្រីក្របលពើបាទបាទមន្ត្រីកន្តេធំប្រឡំដេកនេះហើយបាទដែលដូចជាយើងនិយាយថាអាចេចាក់ទឹកហៃហៃអែលបាទអញ្ចឹងសម័យនេះក៏ជាសម័យមួយដែលគេហៅថាសំរិទ្ធនិយមជាសម័យដែលតោលុយកាក់ជាសម័យដែលបុនស័កនិយមជាសម័យដែលរាសកំពុងតែយំបាទចំណុចនេះហើយដែលជាប្រវត្តិគាត់មិនសប្បាយចិត្តមិនពេញចិត្តហើយដល់មានករណីបែកធ្លាយនឹងកើតឡើងទៀតធ្វើឲ្យពួកគាត់កាន់តែភ្ញាក់ផ្អើលបាទអញ្ចឹងតតនឹងករណីនេះក៏សូមស្វាគមន៍មតិយោបល់របស់ប្រិយមិត្តតាមរយៈការខមមិនចូលនៅក្នុងកម្មវិធីរបស់យើងពាក់ព័ន្ធនឹងករណីនេះណាបាទអឺលោកសារីសេកគុតបាទអរគុណបងអឺជូលីបាទគាត់ចូលរួមដែរអរគុណជូលីទុនសាយស្មោះស្នេហ៍ហាស្រុកខ្មែរបាទគៀហេងរាវុធអញ្ចឹងក៏មានដែរលោកអើយបាទនៅពន្ធនាគារហើយអាចបោកគេបានទៀតឲ្យមន្ត្រីអើយមន្ត្រីបាទគឺសិតតែជាមតិយោបល់របស់បងប្អូនជាតិរដ្ឋដែលគាត់ចូលខមមិននៅក្នុងផេកជាតិនំបាទតាំងសុរិយាសាងអីទទួលនឹងបាទសាងអ្វីទទួលនឹងព្រោះថាលោកស្រុនសង្គមរបស់មនុស្សយើងណាមានច្បាប់ហើយច្បាប់រដ្ឋហើយណាប៉ុន្តែគំនិតថាទន្ទឹមនឹងច្បាប់រដ្ឋទោះបីជាពេលខ្លះមិនមានភាពយុត្តិធម៌ក៏ដោយប៉ុន្តែច្បាប់កម្មផលគឺយុត្តិធម៌ណាបាទសាងអ្វីគឺត្រូវតែទទួលបាននឹងអញ្ចឹងបើសិនជាយើងមានសមត្ថភាពល្មើសច្បាប់រដ្ឋប៉ុន្តែមិនមានសមត្ថភាពល្មើសច្បាប់កម្មផលទេព្រោះថ្ងៃណាមួយកម្មផលនឹងតាមទាន់
លោកអ្នកនឹងដឹងហើយថាវានឹងទទួលបានលទ្ធផលអ្វីនៃទង្វើដែលខ្លួនឯងបានធ្វើទៅបាទនេះលោកវណ្ណីអ្វីដែលជារដ្ឋគាត់ឆ្ងល់បាទអ្នកតូននេះត្រូវជាប់10ឆ្នាំយល់បាទអញ្ចឹងគាត់ជាប់ទោសតាំងពីឆ្នាំណាមកតាំងពីឆ្នាំ2010បាទ2010ហើយរហូតដល់ឥឡូវវា2017 7ឆ្នាំហើយបាទ7ឆ្នាំហើយបាទហើយគាត់នៅគុកខែកពតតែមួយឆ្នាំទេតែគាត់ត្រូវដូរមកព្រៃវែងអញ្ចឹងមានរយៈពេល6ឆ្នាំគាត់នៅគុកព្រៃវែងបាទអញ្ចឹងសួរថាចុះកន្លងមកឥឡូវទំបីធ្លីចុះកន្លងមកគាត់ធ្វើអីខ្លះអត់បាននឹងដែរចំណងរបស់ជាចំណងរបស់ជាពលរដ្ឋហើយយើងឃើញថាបណ្ដាញសង្គម Facebook នេះក៏ទើបតែផុលផុសរយៈពេលប្រហែលឆ្នាំចុងក្រោយនេះទេបាទប៉ុន្តែអានឹងរឿងដែលដឹងចុះរឿងដែលមិនដឹងមានអ្វីខ្លះបាទព្រួយដល់ថ្នាក់អនុប្រធានគាត់អនុប្រធានពន្ធនាគារគាត់ឃើញលុបដៃពុករលួយហើយបាទអញ្ចឹងមានន័យថានេះគឺជាពុករលួយរកឃើញតែមួយបុគ្គលទេបាទជឿថាតាមមានបុគ្គលផ្សេងអាចពាក់ព័ន្ធដែរបាទបើសិនជារឿងនេះជារឿងដែលយកអាជីវកម្មបែបនេះធ្វើជាអាជីវកម្មមួយចងជាប្រព័ន្ធខ្ញុំគិតថាអ្នកដែលផ្ដើមគំនិតនោះក៏មិនមែនតម្រូវឲ្យអ្នកដែលធ្វើសកម្មភាពនោះមានតែម្នាក់ដែរបាទតាមគំនិតរបស់ខ្ញុំហើយក៏យោងទៅតាមការសង្ស័យរបស់ជីវរដ្ឋណាដែលបានលើកឡើងក៏ដូចជា comment ជាមួយនឹង TNM របស់យើងផងដែរអញ្ចឹងឥឡូវនេះយើងកំពុងតែរងចាំមើលចំណាត់ការរបស់អាជ្ញាធរពន្ធក៏ដូចជាខាងមន្ត្រីមានសមត្ថកិច្ចផងដែរបាទឥឡូវយើងងាកមកអាន comment របស់ប្រិយមិត្តរបស់យើងបាទមុខមាត់ស្អាតបាទដែរតែគំនិតអាក្រក់បាទដោយលេងអីម៉ាក់យាយបាទលេងអីម៉ាក់យាយសម័យនេះរៀសអង្គុយយំបាទរស់រៀនដល់ខ្លួនឯងជាប់គុកហើយដាក់ទោសមួយទៀតបាទអេបាទការ comment នេះមួយយ៉ាងដែរបាទជាប់គុកហើយដាក់ទោសមួយទៀតព្រោះជាប់គុកតាំងពីឆ្នាំ2010រហូតដល់2017អត់រៀនផងចិត្តដាច់2017ទៀតហើយឥឡូវបាទឥឡូវត្រូវមានទោសមួយជាន់ទៀតត្រូវមានទោសមួយជាន់ទៀតឥឡូវបាទតើគួរតែដាក់គុកប្រហែលជាន់បើសិនជាឧទាហរណ៍ថាបើសិនជាយើងចង់ជិះចំមើលដែរថាតើខាងច្បាប់គេដាក់ទោសយ៉ាងម៉េចគាត់ថាឥឡូវហ្នឹងគឺដូចថាទៅបញ្ជូនទៅណាខាងពន្ធនាគារត្រពាំងផ្លុងអញ្ចឹងណាបាទត្រពាំងផ្លុងហើយបើតាមដែលខ្ញុំដឹងពន្ធនាគារមួយនេះគឺជាពន្ធនាគារដែលពិបាកជាងគេបាទនៅជាប់ព្រំដែននោះបាទហើយការដាក់ទោសតនេះគឺធ្ងន់ធ្ងរមែនទែនសម្រាប់តែមនុស្សដែលជាអក្រិតជនតែប៉ុណ្ណោះបាទអាចនឹងមានគុកងឹតទៀតបាទបាទបាទអញ្ចឹងឥឡូវនេះបើសិនជាយើងចង់ស្លៀកពាក់យើងអាចស្លៀកច្រើនជាន់បើយើងចង់ស្លៀកលីអូណាលោកស្រិនចង់ស្លៀក10ជាន់ក៏បានតែឥឡូវនេះជាប់គុកហើយដាក់ទោសមួយទៀតបាទអញ្ចឹងគួរតែដាក់ទោស2ជាន់3ជាន់ឬក៏ដាក់គុក2 3ជាន់ឬយ៉ាងណា